បនចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរតែងជុំញាតិបងប្អូនពុកម៉ែក្រុងជុំដោយក្រុងស្រែជុំដោយស្រែកោះកហោហែព្រោះខ្មែរដូចគ្នាអនិច្ចាឆ្នាំនេះស្រុកទេសវិបត្តិរះរងឥតអាត់នឹងរោគជាយីមិនដឹងពេលណាផុតភ័យវេរាដូច្នេះគ្រប់គ្នាគួបគួរប្រយ័ត្នឈប់ជួបជុំគ្នាផឹកបៀសូរ៉ាទៅណាមកណាសតិមឹងម៉ាត់ពាក់ម៉ាស់លៀងដៃឲ្យបានម៉ត់ចត់ចូលរួមទប់ស្កាត់រោគឆ្លងចង្រៃចូលឆ្នាំនេះសូមដេកនៅផ្ទះកុំប្រឹងមានះអាំងថាមិនអីជីវិតថ្លៃណាស់គ្មានលក់លើដីកុំឲ្យចង្រៃខ្សែទាំងគ្រួសារចូលឆ្នាំក្រោយគង់មានថ្មីទៀតសូមជន់រួមជៀនចេះគិតពិចារណាបើស្រឡាញ់ខ្លួនប្រឹងស្ងួនអាត្មាផុតរោគកាលណាយើងផ្ដើមសារថ្មីជីវិតថ្លៃណាស់កុំប្រឡែងលេងសុខទុក្ខខ្លួនឯងនិងអ្នកដទៃគួររើសមួយណារវាងឆ្នាំថ្មីសូមជន់ប្រុសស្រីគិតខ្លួនឯងចុះ